ជម្រាបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel សម្រាប់រឿងរបស់ Admin Mochita ជួបគ្នាជាមួយ Admin ម្ដងទៀតនៅក្នុងសាច់រឿងប្រាជ្ញាភរិយានៅក្នុងភាគ2ទាំងអស់គ្នាបងៗមួយចំនួនប្រហែលជាចង់ភ្លេចសាច់រឿងរបស់យើងហើយអញ្ចឹង Admin ក៏សូមរំលឹកបន្តិចណាការវិភាគមុនគឺវ៉ាន់អឺនឹងត្រូវបែបបងស្រីរបស់ខ្លួននឹងចោទប្រកាន់ថាមានប្តីច្រើនមានប្រុសច្រើនអីចឹងទៅតែបែបហ្នឹងទៅទៅវ៉ាន់អឺនឹងត្រូវកូនចៅរបស់ Lin E នឹងចាប់ចងដៃចងជើងរួចហើយក៏ទម្លាក់នាងចូលទៅក្នុងទឹកយ៉ាងអនាធមខ្លាំងមែនតើប៉ុន្តែក្រោយមកទៀតនៅក្នុងសាច់រឿងភាគថ្មីរបស់យើងនឹងវ៉ាន់អឺក៏បានលេចតែមានជាថ្មីនៅក្នុងឈុតកូនកំមដែលកំពុងតែរៀបមង្គលការចូលទៅកាន់គ្រួសាររងហើយមូលហេតុនោះបន្តិចទៀតយើងនឹងបានដឹងហើយអ្នកដែលកំពុងតែចូលរួមនៅក្នុងពិធីមង្គលការរបស់វ៉ាន់អឺហ្នឹងក៏នាំគ្នាកំពុងតែជជែកគ្នាពីនេះពីនោះចឹងទៅពាក់ព័ន្ធជាមួយនឹងការរៀបការរបស់វ៉ាន់អឺតែអ្នកខ្លះហ្នឹងក៏ថាវ៉ាន់អឺហ្នឹងគឺជាមនុស្សស្រីដែលសំណាងបានរៀបការជាមួយនឹងលោកសេនាប្រមុខអីចឹងទៅតែអ្នកខ្លះទៀតបាទជាថាវ៉ាន់អឺហ្នឹងគឺជាមនុស្សស្រីដែលត្រូវបដាសាទៅវិញព្រោះអីព្រោះអីការរៀបការរបស់វ៉ាន់អឺហ្នឹងគឺគ្មានកូនកំឡោះនោះទេកាលពីលើកមុនគឺអេដមីនភ្លេចណែនាំតួអង្គដ៏សំខាន់ពីរនាក់នៅក្នុងរឿងរបស់យើងដែរតែតួអង្គលោកស្រីពីរនាក់ដែលចំណាំតដាជាមួយនឹងគ្នានឹងម្នាក់មានឈ្មោះថាលោកស្រីអ៊ូគឺជាកូនស្រីច្បងនៅក្នុងគ្រួសាររងប៉ុន្តែក៏រៀបការជាមួយនឹងខាងគ្រួសារអ៊ូទៅទើបយើងហៅថាលោកស្រីអ៊ូចំណែកឯម្នាក់ទៀតគឺស្លៀកពាក់នៅឈុតពណ៌ខៀវនឹងយើងហៅថាលោកស្រីរងទី3ហើយយើងហៅថាលោកស្រីរងនឹងក៏រសារតែគាត់នឹងគឺជាកូនប្រសាស្រីនៅក្នុងគ្រួសាររងកំឡុងពេលដែលគ្រួសាររងនឹងកំពុងតែរៀបចំនៅពិធីមង្គលការនឹងអ្នកទាំងពីរអ្នកនឹងក៏ចូលមកនិយាយជាមួយនឹងលីនអ៊ីននិយាយរឿងបែបកាច់កងដែរថាលីនអ៊ីកាលពីមុននឹងគឺតែងតែយកចិត្តទៅលើលោកស្រីធំតែមានតែការយកចិត្តមានតែយកកូនអ្នកដតីនឹងមកធ្វើជាកូនរបស់ខ្លួនឯងដើម្បីទទួលបាននៅដំណែងមួយនោះក៏ប៉ុន្តែឥឡូវនោះប្រហែលជាក្តីសម័យរបស់លីនអ៊ីនឹងគឺបានប្រាជ្ញាយ័យក៏ដោយសារតែមានមនុស្សស្រីមកពីគ្រួសារអភិជនម្នាក់ទៀតនឹងគឺបានរៀបការចូលមកកាន់គ្រួសាររងរបស់គេពួកគេថែមទាំងឲ្យលីនអ៊ីមើលទៀតគឺរងសៀវនឹងកំពុងតែបញ្ញាប់ចាញ់ទៅទទួលកូនកំមុំឯងក៏ដោយសារតែកូនកំមុំដែលទៅតែរៀបការចូលមកនឹងមានឋានៈជាមីងថ្លៃរបស់លីនអ៊ីជាមួយរងសៀវនោះហើយអញ្ចឹងហើយលីនអ៊ីនឹងក៏បានមកបញ្ញាប់ហាមឃាត់ប្តីរបស់ខ្លួនគេថាត្រូវតែមើលហាងអីក៏ប៉ុន្តែរងសៀវគេថាហាងមិនសំខាន់ទេអ្វីដែលសំខាន់នោះគឺគេចង់ទទួលក៏ដូចជាធ្វើការគោរពទៅកាន់មីងថ្លៃរបស់គេរងសៀវមិនទាន់ដឹងទេថាកូនកំមុំនឹងគឺជាវ៉ាន់អឺហើយវ៉ាន់អឺនឹងថារងសៀវកំពុងតែធ្វើការគោរពមកកាន់ខ្លួនអញ្ចឹងគេក៏បានគប់អាំងប៉ាវធងចម្លែកចម្លែកដែរក៏ប៉ុន្តែរងសៀវនឹងគេក៏សប្បាយចិត្តដែលមីងរបស់គេនឹងមានការស្វាគមន៍មកកាន់គេវិញរួចហើយសាររឿងរបស់យើងនឹងក៏បានត្រឡប់មកកាន់អតីតកាលយើងបានដឹងពីការពិតរបស់វ៉ាន់អឺមិនទៅហើយនៅពេលដែលវ៉ាន់អឺបានធ្លាក់ចូលទៅក្នុងទឹកហើយវ៉ាន់អឺនឹងគឺមិនបានស្លាប់ក៏ដោយសារតែគ្រួសារកូនគឺបានជួយសង្គ្រោះវ៉ាន់អឺលោកស្រីកូនគឺគាត់ពិតជាស្រឡាញ់វ៉ាន់អឺណាស់ហើយវ៉ាន់អឺកូនស្រឡាញ់យ៉ាងពេញមាត់ទៅពេលដែលវ៉ាន់អឺបានដឹងខ្លួនហើយគាត់ក៏បានចេញទៅផ្ទះបាយដើម្បីធ្វើការចម្អិនម្ហូបដែលវ៉ាន់អឺចូលចិត្តឲ្យវ៉ាន់អឺញ៉ាំវ៉ាន់អឺដំបូងគេក៏បានគាំងស្មារតីដែរគេមិនទាន់បាននិយាយអីព្រោះអីឈ្មោះរបស់គេនឹងក៏វ៉ាន់អឺដែរប៉ុន្តែនៅពេលដែលលោកស្រីកូនបានចេញទៅបាត់ហើយលោកម្ចាស់កូននឹងគាត់ក៏បាននិយាយជាមួយនឹងវ៉ាន់អឺថាកូនស្រីរបស់គាត់នឹងក៏មានឈ្មោះថាវ៉ាន់អឺដែរប៉ុន្តែឈ្មោះពេញរបស់គេនោះគឺកូនវ៉ាន់អឺចំណែកវ៉ាន់អឺរបស់យើងមានឈ្មោះថាសៀវ៉ាន់អឺចឹងទៅតែកូនស្រីរបស់គាត់មានឈ្មោះថាកូនវ៉ាន់អឺនឹងគឺបានកិច្ចពីការរៀបការមិនចង់រៀបការទេគេក៏បានទៅលោតទឹកសម្រាប់ខ្លួនទៅគ្រួសាររបស់គាត់នឹងព្យាយាមស្វែងរកនៅតាមកំពង់ទឹកអីចឹងទៅក៏ប្រទះឃើញវ៉ាន់អឺហើយពួកគាត់នឹងក៏បានជួយសង្គ្រោះជីវិតរបស់វ៉ាន់អឺក៏ប៉ុន្តែប្រពន្ធរបស់គាត់លោកស្រីកុងនឹងគឺមានបញ្ហាប៉ះពាល់ផ្លូវចិត្តរបស់គាត់ខ្លាំងមែនទែនគាត់ក៏យកច្រឡំថាវ៉ាន់អឺនឹងគឺជាកូនស្រីរបស់គាត់គាត់និយាយតែប៉ុណ្្នឹងហើយស្រាប់តែអ្នកបម្រើរបស់គាត់នឹងក៏មកជួបដំណឹងថាខាងគ្រួសាររងនឹងគឺបានមកជួបមនុស្សមកជួបជាមួយនឹងគាត់ទៀតហើយអញ្ចឹងហើយគាត់ក៏បានឲ្យវ៉ាន់អឺនឹងសម្រាប់ទៅចោះគាត់ក៏ចេញទៅខាងក្រៅដើម្បីជួបជាមួយនឹងគ្រួសាររងអញ្ចឹងអ្នកដែលតំណាងគ្រួសាររងមកជួបជាមួយនឹងលោកម្ចាស់កុងនឹងគឺមាន3នាក់អាយដលរបស់យើងនឹងឯងហើយពួកគេនឹងគឺតែងតែមកបង្ខំឲ្យខាងគ្រួសារកុងនឹងបញ្ញាបញ្ជូនកូនស្រីឲ្យទៅរៀបការជាមួយនឹងសមាជិកគ្រួសាររបស់គេដែលជាសេនាប្រមុខនៅឯព្រំដែនណោះប៉ុន្តែលោកម្ចាស់កុងគាត់មិនលើកូនស្រីរបស់គាត់ឲ្យទេព្រោះគាត់ថាគឺលោកសេនាប្រមុខនឹងបានស្លាប់នៅឯសមរភូមិបារីហើយកំឡុងពេលនៃការសន្ទនារបស់ពួកគេនឹងគឺវ៉ាន់អឺនឹងគេក៏បានមិនលួចស្ដាប់ដែរតែគេនឹងក៏បានឈរនៅឯជ្រុងម្ខាងទៀតគឺមានបាំងស្បាយចឹងទៅហើយពួកគេនេះក៏នៅតែបន្តនិយាយគ្នាទៀតលោកម្ចាស់កុងនឹងគឺគាត់មិនយល់ព្រមឲ្យកូនស្រីរបស់គាត់នឹងទៅរៀបការជាមួយនឹងសាក់សពទេពួកអ្នកគ្រប់គ្នានឹងបានគិតដែរថាលោកសេនាប្រមុខនឹងគឺបានស្លាប់បារីក៏ប៉ុន្តែនេះគឺជាបញ្ជារបស់ព្រះរាជាអញ្ចឹងណាព្រះរាជាឲ្យគ្រួសារកុងនឹងបញ្ជូនកូនស្រីទៅរៀបការជាមួយនឹងខាងគ្រួសាររងដើម្បីឲ្យជាចាំរាប់ដែលថាលោកសេនាប្រមុខនឹងគឺបានស្លាប់នៅឯសមរភូមិនឹងឲ្យវាស្ងប់ទៅវិញអញ្ចឹងណាកុំឲ្យមានភាពចលាចលអីដល់លោកម្ចាស់កុងនឹងនៅតែចំទាស់លីនអ៊ីនឹងគេក៏បាននិយាយរៀងខ្លាំងដែរថាលោកម្ចាស់កុងនឹងគឺកុំជាចេះអីតែការណែព្រះរាជាគឺបានជ្រាបចំពោះរឿងមួយនេះហើយព្រះរាជាខឹងក្រោធអីអញ្ចឹងណាគឺលោកគ្រួសារកុងនឹងគឺច្បាស់ជាមានបញ្ហាធ្ងន់ធ្ងរហើយព្រោះអីចំទាស់ជាមួយនឹងព្រះរាជាប៉ុន្តែបើទោះបីជាលីនអ៊ីនឹងបាននិយាយបែបហ្នឹងក៏ដោយក៏លោកម្ចាស់កុងនឹងគាត់នៅតែមិនខ្លាចជាមួយនឹងអំណាចរបស់ព្រះរាជាដែរកុំចង់យកអំណាចនឹងយកមកគម្រាមគាត់ឲ្យសោះទោះហើយមានអ្នកវ៉ាន់អឺដែលបានលួចស្តាប់ហ្នឹងគេក៏បានធ្វើជាអ្នកដែលស្ម័គ្រចិត្តយកព្រមរៀបការចូលទៅកាន់គ្រួសាររងតែម្ដងហើយសម្លេងអ្នកវ៉ាន់អឺបាននិយាយទៅកាន់អ្នកទាំងអស់គ្នានឹងក៏ធ្វើឲ្យលីនអ៊ីនឹងមានអារម្មណ៍ថាដូចជាស្តៀងជាមួយនឹងសម្លេងរបស់វ៉ាន់អឺបន្ទាប់មកនៅពេលដែលលីនអ៊ីកំពុងក្តារនៅខាងក្រៅនឹងអ្នកបម្រើរបស់វ៉ាន់អឺនឹងក៏ដំណឹងចែកថាអ្នកនាងវ៉ាន់អឺនឹងគឺនឹងធ្វើការបួងសួងនៅក្នុងបន្ទប់លីនអ៊ីគេលើអញ្ចឹងហើយគេមានការសង្ស័យចំពោះវ៉ាន់អឺផងហ៎គេក៏បានមកលួចរស់វ៉ាន់អឺទៅតែជាក់ស្ដែងទៅនេះគ្រាន់តែជាល្បីរបស់វ៉ាន់អឺនៅក្នុងការដានទេឲ្យលីនអ៊ីនឹងមករកគេទេវ៉ាន់អឺដែលដឹងថាលីនអ៊ីនឹងកំពុងឲ្យលួចមើលខ្លួនហើយគេក៏បានធ្វើជានិយាយជាមួយនឹងអ្ន
nẹ ổng rà bó kê, bạp oi nẹ ổng rà bó kê tu chia nâng cư chênh tờ yếm nâng khẳng kraak bẩn tốp tờ. Kê chong thua kè buông xuống để ngọc ngắt tay mà nẹ ai. Quan ơ kê cơ bán chọc ra nâng dây tờ kè mà đài bộ bó kê để bán chạy than tờ. Cư kê ơ con chờ bùa cửa xa công để bán chua chì vợ bó kê, chong hai kê cơ chong rịp kè chùm nụ ai con xoay rồi bó cửa xa công cho tờ kèng cửa xa rong. À lên ý hình ơ kê cơ bán đá châu mà hai kê cơ bán lưu biết xin đầy rồi bó văn ơ than tờ bán khơi một bó văn ơ đăng theo văn ơ nâng cư mình toàn slap tê. Văn ơ nâng kê cơ bán chọc ra nâng dây chùm nguồn lên ý đại kê nâng mà miền cao phải khai chùm nguồn lên ý đại kê bị môn tê. Đại kê đăng theo xin đầy rồi bó bóng xoay kê rồi chùm nguồn rong siêu nâng cư ba bật lấy kê cho tờ kê nông tắc đầm mới chong xâm lạp kê. Còn bàn tay tê và đá nâng cổ miền phân hệ cửa xa công nâng cơ bán chui xong cửa chì vừa rồi bó kê. Chắc bán hết tê và đá nâng cư mình toàn chong ai kê slap tê. Dưới đó rừng mình đi hai lên ý nâng cơ kê sạp tập nhạc luôn lại theo ở văn ơ nâng cư bà mình chọt kê mà đó cả lại nâng. Hãy muốn nâng kê tham chẳng bán lưu theo văn ơ nâng chong riêng ca chùm nụ ai cửa xa công tiên. Chắc bán hết cư văn ơ nâng chong ai kê lẹ pi bà bọt bớt rồi bó văn ơ nâng bê để văn ơ nâng bán cho tờ đó cửa xa rong. Tô ràng chong tớ lên ý nâng kê cơ bà phía dương gồm riêng văn ơ nâ theo văn ơ nâng cư mình ai bằng lắm mà tạ xin nhà rồi bó khuôn ai bán tê. Bó xân chì cửa xa rong bán nâng theo văn ơ nâng cư chùm nụ khlánh khlái cửa xa công chú bà chùm bánh hà thông mây. Còn bà tay văn ơ cư miên thật khai ở nè đời xa tài cửa xa rong nâng cư bà nà đám cô bà rồi bó kê nâng chênh bì trung rồi bó kê. Hồi kê thay tạo đơn chú bà thay cô mà nè nâng cư chú cô rồi bó kê chùm nụ bà đầy kê tê đà lên y nâng bà nà đám vô tơ. Bà xân chì kê bà bà cửa xa công tay mà mát cư chú bà chì cửa xa công nâng tơ đà đám cô bà nâng chênh bì cửa xa rong mèo ấy. Hồi nè bê nua mà mẹn kê tê đà khát băng xông bây tà lên y nâng cô chì nè đà khát băng đai. Nhưng chân ngay bàn kê vô rừng mùi nâng ngay dơ tà cụm riêng lên y nâng chui lẹ tà xin nhà rồi bó kê. Hồi mùi thiên ra văn ơ kê thay kê cho tà kèng cửa xa rong nâng cư kê cửa lại trong nơi cơ bái cô bà rồi bó kê bàn mơ thay cô bà rồi bó kê bẩn nọ. Đó lại cho bố rừng ở tay tà ca rồi bó bố kê tăng pin nẹ với nhá cư bố kê cọp tục nâng nông bệ đô rồi bó bố kê tay mà đông tơ. Hào bà tô bì kê cho cha khá nia cho mùi lên ý hào nẹ mầm ra rồi bó kê nâng tu chiên nâng cơ bán xu nôm văn ơ ta văn ơ nâng chọn bọc bóng hiệp chìm đái chào hỏi ơi. Văn ơ nâng kê cơ bán trói top thay tăng bì kê nâng bán châu mà kèng cửa xa cốt. Kê lên chỉ xìa văn ơ kê cư chỉ cung văn ơ. Bà tu bơi chỉ kê bán nâng ấy thay nâng lơ lộn nâng cư bì bán nâng kê chơ rơ rơ rồi bó tiếng pi nâng đá rùm khá nia. Cô kê nơ ta chở chê nơ ta vô rồi bó tiếng pi nâng đá rùm khá nia đai. Lại xa rương tâm mục tiết cư dương nâng vô bì biết xin đầy rồi bó văn ơ thay văn ơ kê chơ rơ vô chùm rô tiếng pi nâng đá rồi biếp nè. À lời nia cư dương tự lọc mặc can bạch chụp bọn với nhá nè đài văn ơ nâng cổ bông ở đá chô tự kèm phí thi mà cô ca rồi bó khá lùa này. Đài văn ơ chỉ còn cổ mộng nâng cư thật đá cổ lộn lớp lớn nâng tớp kê nâng khai ta chia xa mái chất nâng cổ nông cổ xa rồng. Bốn tay môn bê đài văn ơ nâng ban đá cổ lộn lớn nâng cư kê ban nâng khơi đỏ tay tự ca rồi bó kê chùm đứng chào dìa mình tới. Cư chào dìa nâng ban chui xong cổ chì vừa rồi bó kê ê chân nâng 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 nâng. Bốn tay mắt tớ văn ơ nâng kê ban đá cổ lộn lớn nâng. Cà rịp ca rồi bó văn ơ nâng cư dương ban nâng ấy thạo miên con cổng lõ tê con cổng lõ nâng cư chia xin áp mục nâng ai prom đai nó mà đứng theo slap rung mùi cổ rú tê tại phía trang kê thạc quạt nâng cư bán slap ấy. Nhưng ngay tớ miên ca rịp ca rồi bó văn ơ nâng ấy văn ơ nâng kê cổ bán thơ kê xa đôn ta cổ rụp đôn ta rồi bó kê tớ. Lấy cổng lõng bê nâng văn ơ nâng kê cổ bán xa máy xa máy theo con cổng lõ nâng cư chỉ chào yên rồi bó kê nâng. Hà ẩn miên nâng xong bà chạy bà tay cho theo tụ ai bó rồi bó dương chào yên lỡ nâng cư xa nâng kê xa máy rồi bó văn ơ. Còn bà tay bà tay tiết cư tụ bó rồi bó dương nâng cư nâng miên cho rùm nâng sạc cao mà hiếp nâng cư xa nâng đài. Bà tay ẩn miên còn bà toàn đăng theo nâng phía tì bà màn đài. Mở lên ý đây cặp phụ tử kết bình chi đi không một tốt bản này với nhé sao tại rồng siêu nâng cậu bán rốt mòn dây chủ mùa đừng kê tay mà đó tại rồng siêu nâng cư kê bán nâng theo văn ơ đại tâm tử riêng ca châu mà thầm mây nâng cư lực sợi thông chẳng ai kê nâng á tử tụ bán nơi côn pro sọ chụp bạp mà nẹ tiết đầm mây tử tụ bán nâng mô đọt to rồi bỏ cửa xa kê đại phụ kê nâng cầm miền bán chai nẹ cực cửa xa xem kì niên chẳng nê bên thức hàng này nâng cư lực sợi thông nâng chỉ nẹ cực cửa xa chẳng hay quát thở tại ai côn pro rồi bỏ quát nâng cư miền ơ nẹ sân đầm này mà to tiết tớp ai tử tụ bán nâng mô đọt chìa bằng to bằng to rồi bỏ cửa xa kê chẳng nê rồng siêu lưu tài chẳng hai cây cờ cất hai cây và hai chị ai thì tu ba nửa pho chuẩn đoán bị rừng mùi nâng chân cây cờ trong ta rẽ tẹt xoa công chuẩn mùi được côn của mộng thứ mấy thời chứng minh được bỏ cây nâng còn một tay lên ý nâng cờ bàn ham khoa rong siêu còn để xa thì kế khai tha rong siêu nước ban chua chuẩn mùi được van ở cờ che thì dồn lại tao tha là nghĩ hai từ chuồng chân cư mình cua xăm tê rong siêu nâng cờ xoay to chuẩn mùi đừng lên ý thanh nó cứ chứng minh được bỏ cây tê ta mùi mình tiên nâng bay một tay tiên nó cứ minh được bỏ cây nâng con đừng khai tay chiếm lại sau chụp bắp được bỏ cây đai mùi lục xoay thông nâng cứ chẳng ai van ở nâng riệp kè hai cờ miến côn đừng bay từ tu một đoạn bàn to chẳng ngắn đây hai nẹt đã sạ xăm mầm phớt cứ rong siêu nâng hồ rong siêu cứ chỉ trao cho bông nâng không cứu xa rong một tay rong siêu nâng có kê mà nâng dễ vậy mà to tiết nai có để xa để tặng một cột bò lên y nâng cứ mình dốp rong an nhạt ai kê nâng từ chỗ chùm mùi đồng vàn ở tên chân kê cơ bản ok từ tam lên y to hai rong siêu nâng cứ kê nơ tay mình ở chân đất nai kê nơ tay chân mà chỗ chùm mùi đồng vàn ở tu chi nè ông bà được bò vàn ở nâng cơ bản bà vàn ở theo rong siêu nâng cứ ba mà đó lại chân bù kê nâng cơ chập đau sầm đại chùm mùi đồng kia vàn ở nâng kê cơ bản sầm đại thôi chỉ dùng ấy chân tơ rong siêu để khơi theo mình được bò kê nâng cơ bông ở dùng chứ cơ cơ theo này cứ chỉ ở kê là ở kê cơ bản mặc cơ bài vàn ở còn tay kê cơ trâu vàn ở nâng vai buôn pram tay lên tơ cứ văn ơ kê sầm đại thua chỉ rong siêu nâng chưa mà lùi chùm lại mò bì nà ấy chẳng ấn nê tôi tại rong siêu nâng á bè pra văn ơ thà kê nâng cứ chỉ rong siêu mò bì cửa xa tì bù nì cửa xa rong tơ văn ơ nâng kê chụp vài rong siêu ở rong siêu nâng kê cơ bản sko ấy theo mình được bỏ kê nâng cứ chỉ văn ơ mà nẹ nâng văn ơ nâng cơ bản lơ cần trai nâng chung tờ kè rong siêu đo nì dây theo ca bì bê nâng hát ấy cơ rong siêu nâng mà prom sạp bì hát pho rồi bỏ kê hát ấy cơ tầm lẹ kê cho tờ kê nông tắc bạch nâng hai rong siêu nâng cơ cơ bông tờ kê nâng theo văn ơ
ងនឹងប្រហែលជាមិនហ៊ានសម្លាប់គេទេតែមួយទៀតណាដើម្បីដំណើររបស់គេអញ្ចឹងទៅគេត្រូវតែលួងវ៉ាន់អឺឲ្យចិត្តត្រជាក់សិនណាណាដូច្នេះហើយរងសៀវនឹងគេក៏បាននិយាយទៅកាន់វ៉ាន់អឺវិញថាគេនឹងយកច្រឡំខុសទៅលើវ៉ាន់អឺគេបើជាមានការសោកស្ដាយក៏ដូចជាស្ដីបន្ទោសឲ្យខ្លួនឯងជារឿងរាល់ថ្ងៃបើសិនជាអាចគឺគេនឹងយកជីវិតរបស់គេនឹងដើម្បីសងឲ្យវ៉ាន់អឺវិញហើយគេថែមទាំងមិនស័ក្តិសមផ្លាយទៅជាឪពុករបស់កូនវ៉ាន់អឺដែរហើយនេះគឺជាឱកាសល្អរបស់វ៉ាន់អឺឲ្យវ៉ាន់អឺនឹងក៏ចាប់បានតែមរងសៀវដែរតើគេថាកូនរបស់គេគឺរងសៀវនឹងជាឪពុករបស់កូនគេគេមិនអាចស្លាប់ឪពុកកូនគេបានទេចុងវ៉ាន់អឺនឹងក៏តម្រង់កន្ត្រៃនឹងចង់ចាក់ខ្លួនឯងតែរងសៀវនឹងក៏បានចាក់កន្ត្រៃនឹងក៏ធ្វើឲ្យគេនឹងមានរបួសដែរតែឃើញថាវ៉ាន់អឺនឹងដូចជាចិត្តត្រជាក់ជាមួយនឹងខ្លួនហើយរងសៀវនឹងក៏បានសួរនាំថាវ៉ាន់អឺនឹងមានរឿងអីកើតឡើងបន្ទាប់ពីពេលហ្នឹងវ៉ាន់អឺនឹងគេក៏បានប្រាប់ទៅថានៅពេលដែលគេលងទឹកហ្នឹងគឺបានគ្រួសារគង់នឹងជាអ្នកជួយជីវិតរបស់គេហើយលិនអ៊ីបូសៃរបស់គេនឹងក៏បានដឹងដែរអញ្ចឹងហើយទៅបូសៃរបស់គេនឹងឲ្យគេនឹងរៀបការចូលមកកាន់គ្រួសាររងលើអញ្ចឹងហើយរងសៀវនឹងគេក៏បានឆ្ងល់ហេតុអីក៏លិនអ៊ីនឹងមិនប្រាប់គេចំពោះវត្តមានរបស់វ៉ាន់អឺវ៉ាន់អឺនឹងក៏ឆ្លើយតបថាជីបូសៃរបស់គេនឹងមិនចង់ឲ្យរងសៀវបានឃើញគេដោយសារតែពីសម្ដីរបស់វ៉ាន់អឺត្រង់កន្លែងមួយនេះក៏ធ្វើឲ្យរងសៀវនឹងកំពុងតែគិតមិនល្អទៅលើលិនអ៊ីណារួចហើយវ៉ាន់អឺនឹងគេក៏បែបបន្តនិយាយទៀតថាគេនឹងបានរៀបការចូលមកកាន់គ្រួសាររងហើយក៏ប៉ុន្តែគឺលិនអ៊ីនឹងបានហាមឃាត់គេនឹងមិនឲ្យជួបជាមួយនឹងកូនប្រុសរបស់គេទេអញ្ចឹងតែឲ្យគេនឹងរស់នៅក្នុងគ្រួសាររងនឹងជាបន្តទៀតដើម្បីអីតែគេនឹងក៏មានការប៉ងប្រាថ្នាមួយគឺគេចង់ឲ្យកូនប្រុសរបស់គេនឹងនៅក្នុងដៃរបស់គេដោយពេញចិត្តតោះអញ្ចឹងហើយរងសៀវហេតុតែចង់បានផលប្រយោជន៍របស់ខ្លួនឯងដែរហ៎គេក៏បានប្រាប់វ៉ាន់អឺថាតើពិតទៅចំពោះរឿងនឹងគឺអាចមានឱកាសមួយដោយលោកស្រីធំនឹងគឺបានអនុញ្ញាតឲ្យវ៉ាន់អឺនឹងរើនៅកូនប្រុសម្នាក់នៅក្នុងចំណោមគ្រួសាររងរបស់គេនឹងធ្វើជាកូនពេញចិត្តរបស់ខ្លួនឯងដើម្បីខ្លាចទៅជាកូនរបស់លោកសេនាប្រមុខផងដែរនោះអញ្ចឹងទៅរងសៀវនឹងគឺគេចង់ខ្លាចទៅជាកូនប្រុសរបស់វ៉ាន់អឺវ៉ាន់អឺនឹងក៏និយាយទៅតាមរងសៀវដែរតើគេថាត្រូវហីបើសិនជារងសៀវនឹងខ្លាចទៅជាកូនរបស់គេអញ្ចឹងកូនបង្ការរបស់គេនឹងក៏បានចុកខ្សែជាមួយនឹងខាងលោកសេនាប្រមុខនឹងដែរហើយគេនឹងក៏អាចមើលថែកូនប្រុសរបស់គេនឹងដោយពេញចិត្តបែបប៉ុន្តែវ៉ាន់អឺនឹងគេក៏បានធ្វើជាភ័យខ្លាចរឿងមួយខ្លាចថាបងសិស្សរបស់គេនឹងបានដឹងរឿងនឹងហើយគឺធ្វើឲ្យគាត់នឹងមិនសុខចិត្តរងសៀវនឹងក៏ប្រាប់វ៉ាន់អឺវិញថាកុំឲ្យវ៉ាន់អឺនឹងព្រួយបារម្ភអីការសង្ការរបស់ពួកគេទាំងពីរនាក់នោះគឺលីងអ៊ីនឹងមិនអាចដឹងបានទេអ្នកទាំងអស់គ្នាមានចាំពាក្យសម្ដីរបស់វ៉ាន់អឺមុននឹងរៀបការនឹងអត់គឺវ៉ាន់អឺនឹងគេចង់ដើរលើពីផ្លូវតែពីផ្លូវនឹងគឺវ៉ាន់អឺនឹងបានរៀបការចូលមកកាន់គ្រួសាររងរួយហើយក៏បានខ្លាចទៅជាលោកសីរងបន្តមកទៀតគេក៏អាចខ្លាចទៅជាម្ដាយរបស់កូនប្រុសគេដែរពេញសិតឥឡូវនេះពេលវេលាបន្តមកគ្រួសាររងទាំង6គ្រួសារនឹងក៏បានមកជួបជុំគ្នាព្រោះលោកស្រីធំនឹងក៏បានហៅអ្នកទាំងអស់គ្នានឹងមកជុំដើម្បីឲ្យស្គាល់វ៉ាន់អឺព្រោះវ៉ាន់អឺជាសមាជិកថ្មីនៅក្នុងគ្រួសាររបស់ពួកគេចុះទៅវ៉ាន់អឺនឹងគេក៏បានធ្វើការណែនាំខ្លួនរបស់គេនឹងឲ្យសមាជិកគ្រួសារទាំងមូលនឹងបានស្គាល់គេផងតាមទាំងវ៉ាន់អឺនឹងគេក៏បានរំលឹកពីរឿងដែលលោកស្រីធំនឹងបានអនុញ្ញាតឲ្យគេនឹងរើនៅកូនចិញ្ចឹមម្នាក់ដើម្បីខ្លាចទៅជាអ្នកស្នងតំណែងបន្តពីលោកសេនាប្រមុខអីចឹងក៏ដូចជាអ្នកដែលស្នងមរតកអីចឹងណាគ្រួសាររងដតីទៀតដែលទៅតែបានដឹងដំណឹងមួយនេះឲ្យពួកគេនឹងក៏ចាប់ដើមច្រឡោតកាត់ទុកមិនសុខចិត្តដូចជាមិនយល់ព្រមជាមួយនឹងការសម្រេចចិត្តរបស់លោកស្រីធំទេព្រោះអីវាដូចជាភ្លាមពេកទោះបីជាពួកគេនឹងរស់នៅខាងក្រៅក៏ដោយក៏ពួកគេនឹងគួរតែដឹងរឿងហ្នឹងបានមុននឹងបន្តិចដែរអែលីនអ៊ីបន្តពីបានលឺវ៉ាន់អឺនិយាយចឹងហើយគេក៏បានសួររងសៀវហ្មងហេតុអីក៏រងសៀវនឹងមិនពិភាក្សារឿងហ្នឹងជាមួយនឹងគេអញ្ចឹងរងសៀវនឹងគេក៏បានតបតវិញថាចំពោះរឿងខ្លះលីនអ៊ីនឹងក៏មិនបានពិភាក្សាជាមួយនឹងគេដែរឥឡូវនេះចំពោះបញ្ហាដែលគ្រួសាររងសមាជិកគ្រួសាររងនឹងជំទាស់ជាមួយនឹងការសម្រេចចិត្តមួយនេះពួកគេនឹងមិនអាចជំទាស់បានទេក៏ដោយសារតែនៅក្នុងគ្រួសាររងនឹងគឺមានការអនុញ្ញាតនៅឱកាសមួយរាល់សមាជិកគ្រួសាររងទាំងមូលនឹងគឺអាចជ្រើសរើសអ្នកស្នងដំណើររបស់ខ្លួនឯងបានចង់សម្រេចចិត្តយកណាគេយកទៅចង់រើកូនណាគេក៏រើទៅអ្វីដែលសំខាន់ឲ្យតែជាប់ខ្សែស្រឡាយជាមួយនឹងពួកគេអញ្ចឹងទៅវ៉ាន់អឺនឹងគេក៏បាននិយាយថាគេគឺជាសមាជិកថ្មីនៅក្នុងគ្រួសារគេមិនទាន់ស្គាល់អ្នកណាច្បាស់ទេដូច្នេះហើយទុកឲ្យគេនឹងធ្វើការសម្រេចចិត្តថាតើណាគេអាចខ្លាចទៅជាកូនពេញសិទ្ធិរបស់គេបានមេគ្រួសារប្រុសនៃគ្រួសាររងនឹងត្រូវជាជីតារបស់ពួកគេនឹងក៏បានសម្រេចចិត្តថាវ៉ាន់អឺនឹងគឺជាសមាជិកថ្មីធ្វើការសម្រេចចិត្តជ្រើសរើសដោយខ្លួនឯងទៅវានឹងមានការស្មារតីអ្នកទាំងអស់គ្នាចាប់អារម្មណ៍ឃើញថាមេគ្រួសាររងនឹងគឺមាន2នាក់អត់ admin ក៏មិនទាន់ច្បាស់ចំពោះតំណែងរបស់ពួកគាត់ដែរប៉ុន្តែមើលទៅដូចជាមិនមានភាពស្និទ្ធស្នាលអាចពួកគាត់នឹងគ្រាន់តែជាបងប្អូនជាមួយនឹងគ្នាហើយក៏ធ្វើការបែងចែកគ្រប់គ្រងនៅគ្រួសាររងផ្សេងពីគ្នាអញ្ចឹងណាបន្ទាប់ពីការពិភាក្សាជុំគ្រួសារហើយគឺវ៉ាន់អឺនឹងគេក៏បាន3មើលកូនប្រុសរបស់គេនឹងក៏ធ្វើឲ្យលីនអ៊ីនឹងបាននិយាយសួរនាំវ៉ាន់អឺថាគេនឹងមិនដឹងថាវ៉ាន់អឺនឹងបានពិភាក្សាការងារជាមួយរងសៀវច្រើននៅថ្នាក់ហ្នឹងដែលគេមិនដឹងទេរងសៀវគេក៏បានខ្សឹបខ្សឹបលីនអ៊ីចឹងណាកុំឲ្យលីនអ៊ីនឹងនិយាយអីផ្ដេសផ្ដាសខ្លាចថាវ៉ាន់អឺនឹងគឺមិនទុកចិត្តមកលើពួកគេចឹងណាតែលីនអ៊ីនឹងគេក៏បានភ័យខ្លាចថាវ៉ាន់អឺនឹងគឺដណ្ដើមកូនប្រុសរបស់គេយកទៅខាងគ្រួសារគងចឹងទៅរងសៀវនឹងគេក៏ប្រាប់លីនអ៊ីនឹងកុំឲ្យបារម្ភអីគេមានផែនការរបស់គេហើយរួចហើយរងសៀវនឹងក៏និយាយជាមួយនឹងវ៉ាន់អឺថាគេយកព្រមឲ្យកូនប្រុសរបស់គេនឹងគឺទៅលេងខាងគ្រួសារគងក៏ប៉ុន្តែគេចង់ឲ្យវ៉ាន់អឺនឹងជួយដោះស្រាយនៅការជ្រើសរើសណាគេគឺជាអ្នកស្នងមរតកណាគេគឺជាកូនរបស់វ៉ាន់អឺដែលត្រូវយកទៅចិញ្ចឹមហ្នឹងឯងពួកឯងការដែលវ៉ាន់អឺនឹងត្រូវជ្រើសរើសណាម្នាក់ធ្វើជាកូនចិញ្ចឹមឈើធ្វើជាកូនពេញសិទ្ធិរបស់គេនឹងគឺមិនទាន់សម្រេចនៅឡើយទេនេះហើយធ្វើរងសៀវនឹងគេចេះតែសម្របជាមួយនឹងវ៉ាន់អឺបញ្ចូលឲ្យវ៉ាន់អឺនឹងចេញនៅផែនការប៉ុន្តែវ៉ាន់អឺនឹងគេក៏បានទម្លាក់នៃការចេញផែនការនឹងឲ្យលីនអ៊ីនឹងជាអ្នកគិតក្រងទៅថាត្រូវធ្វើបែបម៉េចដើម្បីឲ្យលោកស្រីធំនឹងពេញចិត្តជ្រើសរើសយករងសៀវនឹងឲ្យធ្វើជាកូនចិញ្ចឹម
ធ្វើជាកូនពេញសិទ្ធិរបស់គេដូច្នេះហើយជាលទ្ធផលនឹងវ៉ែនអឺនឹងគេក៏បានធ្វើទៅតាមផែនការរបស់លីនអ៊ីដែលគេនឹងបានទៅសរសើរលោកស្រីអ៊ូជាមួយនឹងលោកស្រីរងទី3នឹងដូចគ្នាសរសើរថាលោកស្រីធំនឹងបានសរសើរពួកគេអញ្ចេះមួយអញ្ចោះពីរអីទៅសមជាអ្នកដែលទទួលនៅមរតកនឹងជាបន្តទៀតបូករួមដែលវ៉ែនអឺនឹងក៏បានប្រាប់អ្នកទាំងពីរអ្នកនឹងដូចគ្នាថាប្រហែលថ្ងៃទៀតនឹងខាងរាជវាំងនឹងផ្ញើឲ្យវ៉ែវ៉ាន់អីយកមកឲ្យប្តីរបស់គេហើយញ៉ាឲ្យលោកមេតបអីចឹងណាក៏ចង់ឲ្យអ្នកទាំងពីរអ្នកនឹងជួយជ្រើសរើសរបស់របរឲ្យគេបន្តិចតោះហើយទាំងលោកស្រីអ៊ូជាមួយនឹងលោកស្រីរងទី3នឹងគឺចាប់ផ្ដើមមានអំណោយរៀងៗខ្លួនណាគិតថាពួកគេនឹងសត្វតាជាអ្នកដែលស័កសមអញ្ចឹងហើយថ្ងៃបន្ទាប់ហ្នឹងអ្នកទាំងពីរអ្នកនឹងក៏បានមកដល់មុខបន្ទប់របស់វ៉ាន់អើយនាំគ្នាមកដណ្ដើមជួយការងាររបស់វ៉ាន់អើយអញ្ចឹងទៅណាប៉ុន្តែស្រាប់តែទូជានឹងក៏មកបង្ហើបនៅពាក្យសម្ដីថាគឺវ៉ាន់អើយអ្នកនាងវ៉ាន់អើយលោកស្រីវ៉ាន់អើយរបស់គេនឹងគឺមានការងាររវល់ណាស់អញ្ចឹងមិនអាចដោះស្រាយជាមួយនឹងការទទួលនៅរបស់របរមកពីខាងរាជវាំងនឹងបានទេហើយចាំមើលថាពីរអ្នកហ្នឹងនឹងធ្វើអីជាបន្តទៀតតែយើងនឹងក៏បានមកមើលលោកស្រីធំសិនទៅដែលលោកស្រីធំនឹងកំពុងតែផ្ដាំវ៉ាន់អើយឲ្យវ៉ាន់អើយនឹងរៀនការងារគ្រប់គ្រងនៅក្នុងផ្ទះនឹងវ៉ាន់អើយនឹងក៏គេនិយាយបែបគួរសមទៅថាគេនឹងមិនទាន់ហ៊ានទទួលទេក៏ដោយសារតែលីនអ៊ីនឹងក៏កំពុងតែធ្វើការចាត់ចែងហើយនៅពេលនោះទៅទៀតស្រាប់តែអ្នកបម្រើនឹងក៏បានរត់មកប្រាប់លោកស្រីធំថាលោកស្រីទាំងពីរអ្នកនោះគឺថាកំពុងតែវាយទះតបគ្នាហើយនេះគឺថាលោកស្រីទាំងពីរអ្នកនឹងកំពុងតែដើរមុខមាត់គ្នាណាកំពុងតែបោចសក់គ្នាទាំងអ្នកបម្រើទាំងលោកស្រីអីនឹងគឺថាស្មើដៃគ្នាតែម្ដងរហូតតែលោកស្រីធំនឹងបានមកដល់ទៅពួកគេនឹងឈប់ទះតបគ្នាក៏ប៉ុន្តែពួកគេនឹងក៏ដើរគ្នាធ្វើការបោចស្រាយទៅកាន់លោកស្រីធំម្ដងពួកគេនឹងក៏និយាយថាពួកគេមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការទទួលអំណោយពីខាងរាជវាំងជំនួសឲ្យលោកសេនាប្រមុខក៏ប៉ុន្តែលោកស្រីធំនឹងក៏បានបោះពាក្យសម្ដីទៅកាន់អ្នកទាំងពីរអ្នកនឹងថាគឺអ្នកទាំងពីរអ្នកនឹងគឺគ្មានសមត្ថភាពនៅក្នុងការតែជាអ្នកដែលបន្តវេនពីលោកសេនាប្រមុខនឹងទេអញ្ចឹងហើយផែនការរបស់វ៉ាន់អឺជាមួយនឹងលីនអ៊ីនឹងក៏បានសម្រេចហើយដែលធ្វើឲ្យពួកគេនឹងគឺមានចម្រើនសតែម្នាក់ទេគឺជារងសៀវនឹងឯងក៏ប៉ុន្តែមិនតរួចខ្លួនទេគឺលោកស្រីធំនឹងក៏បាននាំវ៉ាន់អឺនឹងមកនិយាយគ្នានៅមុខផ្លាក់ព្រលឹងដូនតារបស់ពួកគេដោយលោកស្រីធំនឹងគឺគាត់បានដឹងថាវ៉ាន់អឺនឹងត្រូវបង្ខំឲ្យមករៀបការជាមួយនឹងសេនាប្រមុខដែលបានស្លាប់បារៃអញ្ចឹងតើគាត់ដឹងថាគឺវ៉ាន់អឺនឹងមានការកុំកួនជាមួយនឹងគ្រួសាររបស់គាត់ក៏ប៉ុន្តែគាត់ហាមឃាត់វ៉ាន់អឺនឹងកុំបង្កនៅបញ្ហានៅចំពោះមុខគាត់អីកុំស្មានថាគាត់នឹងតែមិនទាន់ដឹងពីទង្វើរបស់វ៉ាន់អឺឯសោះក៏ប៉ុន្តែវ៉ាន់អឺនឹងគេក៏មានហេតុផលនិយាយជាមួយនឹងលោកស្រីធំវិញណាគឺគេដឹងថាលោកស្រីធំនឹងមិនចង់ឲ្យការស្នងមរតកឬមួយក៏ទ្រព្យសម្បត្តិរបស់គ្រួសាររងនឹងគឺបានធ្លាក់ទៅលើមេធំនៃគ្រួសាររងទាំងមូលនឹងទេហើយគេនឹងក៏បានខ្លាចទៅជាសមាជិកនៅក្នុងគ្រួសាររងម្នាក់ដែរដែលមានឋានៈគឺជាលោកស្រីចំទៀវនៅក្នុងគ្រួសាររងអញ្ចឹងហើយគេក៏មានសិទ្ធិនៅក្នុងការជ្រើសរើសថានរណាគេអាចទៅខ្លាចទៅជាអ្នកដែលបន្តវេនពីលោកសេនាប្រមុខនឹងលោកស្រីធំនឹងក៏បានពិចារណាទៅលើពាក្យសម្ដីរបស់វ៉ាន់អឺបន្តិចទៅអញ្ចឹងហើយគាត់ក៏បានគិតថាគាត់មិនអាចឲ្យទ្រព្យសម្បត្តិរបស់គ្រួសាររងនឹងគឺបានធ្លាក់ទៅលើដៃរបស់មេគ្រួសាររងទាំងអស់នឹងបានទេអញ្ចឹងហើយគាត់ត្រូវតែហឺនរណាដែលស័កសមដែលធ្វើការបន្តវេនបានគឺរងសៀវនឹងមើលទៅដូចជាមិនមានសមត្ថភាពព្រោះតែគេនឹងបានរៀបការជាមួយនឹងប្រពន្ធដែលពូកែដូច្នេះហើយវ៉ាន់អឺនឹងគេក៏បានផ្ដល់យោបល់ថាបើសិនជាអញ្ចឹងមែនចុះបើសិនជាគិតដល់ចំនួនក្រោយតែវ៉ាន់អឺបាននិយាយពីអ្នកចំនួនក្រោយអញ្ចឹងលោកស្រីធំនឹងគាត់ក៏បានដឹងថាអ្នកចំនួនក្រោយនឹងគឺជាកូនរបស់រងសៀវនឹងហើយក៏ត្រូវជាកូនបង្ការរបស់វ៉ាន់អឺនឹងដែលអាចធ្វើជាអ្នកដែលបន្តវេនពីលោកសេនាប្រមុខបានក៏ដូចជាអ្នកដែលបន្តវេននៅទ្រព្យសម្បត្តិរបស់គ្រួសាររងចំណែកអេសរឿងនៅក្នុងភាគនេះរបស់យើងនឹងក៏បានស្លេះតែប៉ុណ្្នឹងហើយអញ្ចឹងយើងចាំជួបគ្នាជាមួយ admin ម្ដងទៀតនៅក្នុងភាគក្រោយទាំងអស់គ្នាអរគុណច្រើនជម្រាបលាបាយបាយ